ោះណាអំពីប្រាក់ណែនកាលព្រះយេស៊ូវយាងមកជិតដល់ក្រុងយេរូសាឡឹមហើយព្រះអង្គមានព្រះបន្ទូលជាប្រស្នាមួយទៀតទៅកាន់អស់អ្នកដែលស្ដាប់ព្រះអង្គត្បិតអ្នកទាំងនោះនឹកស្មានថាព្រះរាជព្រះជាម្ចាស់នឹងមកដល់ភ្លាមភ្លាមនេះជាមិនខានព្រះអង្គមានព្រះបន្ទូលថាមានបុរសម្នាក់ជាអ្នកមានត្រកូលខ្ពស់ចេញដំណើរទៅស្រុកឆ្ងាយដើម្បីនឹងទទួលរាជាភិសេកកាលណាទទួលរាជាភិសេកហើយលោកនឹងត្រឡប់មកវិញមុនពេលចេញដំណើរទៅលោកបានហៅអ្នកបម្រើរបស់លោក10អ្នកមកប្រគល់ប្រាក់ឲ្យគេមួយណែនម្នាក់មួយណែនម្នាក់ទាំងផ្ដាំថាចូលយកប្រាក់នេះទៅរកស៊ីរហូតដល់ខ្ញុំត្រឡប់មកវិញរីឯអ្នកស្រុកនោះស្អប់លោកបានជាគេចាត់អ្នកតំណាងឲ្យទៅតាមក្រោយនាំពាក្យថាយើងខ្ញុំមិនចង់ឲ្យលោកនេះធ្វើស្ដេចលើយើងខ្ញុំជាដាច់ខាតលុះបានទទួលរាជាភិសេកហើយព្រះរាជាក៏យាងត្រឡប់មកវិញទ្រង់ក៏ហៅអ្នកបម្រើទាំង10អ្នកដែលទ្រង់បានប្រគល់ប្រាក់ណែននោះមកសួរដើម្បីឲ្យដឹងថាម្នាក់ម្នាក់រកស៊ីចំណេញបានប៉ុន្មានអ្នកបម្រើទី1ចូលមកគាល់ទូលថាបើពិតព្រះអង្គម្ចាស់ប្រាក់ដែលព្រះអង្គប្រទានមកទូលបង្គំចំណេញបាន10ណែនព្រះរាជាមានរាជអង្ការទៅអ្នកនោះថាល្អហើយអ្នកបម្រើដ៏ប្រសើរអើយយើងតែងតាំងអ្នកឲ្យគ្រប់គ្រងលើក្រុង10ត្បិតអ្នកបានស្មោះត្រង់នឹងកិច្ចការមួយដ៏តូចនេះអ្នកបម្រើទី2ចូលមកទូលថាបើពិតព្រះអង្គម្ចាស់ប្រាក់ដែលព្រះអង្គប្រទានមកទូលបង្គំចំណេញបាន5ណែនព្រះរាជាមានរាជអង្ការទៅគាត់ថាយើងតែងតាំងអ្នកឲ្យគ្រប់គ្រងលើក្រុង5អ្នកបម្រើម្នាក់ទៀតចូលមកទូលថាបើពិតព្រះអង្គម្ចាស់នេះណែប្រាក់របស់ព្រះអង្គទូលបង្គំបានវេចទុកក្នុងកន្សែងទូលបង្គំនឹកខ្លាចព្រះអង្គត្បិតទ្រង់ប្រិតប្រៀងណាស់ព្រះអង្គតែងប្រមូលយកអ្វីៗដែលមិនមែនជារបស់ព្រះអង្គហើយតែងច្រូតយកផលពីស្រែដែលទ្រង់មិនបានសាបព្រោះព្រះរាជាមានរាជអង្ការទៅអ្នកបម្រើនោះថាណែអ្នកបម្រើអាក្រក់យើងនឹងកាត់ទោសអ្នកឲ្យស្របតាមពាក្យសម្ដីរបស់អ្នកអ្នកដឹងស្រាប់ហើយថាយើងជាមនុស្សប្រិតប្រៀងយើងប្រមូលយកអ្វីៗដែលមិនមែនជារបស់យើងហើយច្រូតយកផលពីស្រែដែលយើងមិនបានសាបព្រោះហេតុដោយម្ដេចបានជាអ្នកមិនយកប្រាក់របស់យើងទៅចងការដើម្បីឲ្យយើងអាចទទួលទាំងដើមទាំងការនៅពេលយើងត្រឡប់មកវិញបន្ទាប់មកព្រះរាជាបញ្ជាទៅអ្នកដែលនៅទីនោះថាចូលយកប្រាក់ពីអ្នកនេះប្រគល់ឲ្យអ្នកដែលមាន10ណែនទៅអ្នកទាំងនោះទូលស្ដេចថាបើពិតព្រះអង្គម្ចាស់គាត់មានប្រាក់10ណែនហើយព្រះរាជាមានរាជអង្ការតបថាយើងសូមប្រាប់អ្នករាល់គ្នាថាអ្នកណាមានហើយអ្នកនោះនឹងទទួលថែមទៀតរីឯអ្នកដែលគ្មានវិញគេនឹងដកហូតនៅអ្វីៗដែលអ្នកនោះមានសូម្បីតែបន្តិចបន្តួចក៏មិនសល់ផងម្យ៉ាងទៀតពួកខ្មាំងសត្រូវដែលមិនចង់ឲ្យយើងក្រងរាជលើគេទេនោះចូលនាំគេមកហើយសម្លាប់ចោលនៅមុខយើងចុះកាលព្រះយេស៊ូវមានព្រះបន្ទូលដូច្នោះហើយព្រះអង្គក៏យាងនាំមុខបណ្ដាជនឡើងទៅក្រុងយេរូសាឡិម